សួស្តីអ្នកនរគ្នាយ៉ាងថ្ងៃនេះមកបែបរៀង natural តិចហីអឺវីដេអូនេះចង់ប្រាប់អ្នកនរគ្នាអំពីកន្លែងមួយដែលអ្នកនរគ្នាប្រហែលជាមើលរំលងហើយវាធ្វើឲ្យទូរស័ព្ទរបស់យើងឆាប់ពេញដូចគ្នានោះគឺ Telegram អញ្ចឹងខ្ញុំមកប្រាប់ពីរបៀបក្នុងការ clear cache នៅក្នុង Telegram ណាវាជួយឲ្យទូរស័ព្ទរបស់យើងនឹងអត់ទៅអឺស៊ី space យើងចំណេញ space តែយើងធ្វើអាសាធ្វើវាទៅដោយសារតែ Telegram វានៅពេលដែលយើង download file ផ្សេងផ្សេងវាជាប់ខាច់នៅក្នុងទូរស័ព្ទរបស់យើងតោះឥឡូវយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាអញ្ចឹងដំបូងអ្នកទាំងអស់គ្នាចូលនៅក្នុង Telegram មកយើងឃើញឆាតច្រើនអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅកាន់ setting បាទហើយ scroll ទៅរកកន្លែងមួយគេដាក់ថា data and storage អញ្ចឹងអ្នកនរគ្នាឃើញកន្លែងខាងលើគេនេះអានវាមានពីរវាមាន storage usage ហើយនិង network usage អា network usage នេះយើងមិនចាំបាច់ធ្វើវាទេអ្នកនរគ្នាអាច clean ក៏បានមិន clean ក៏បានព្រោះអាហ្នឹងវានៅលើ online ទេតែអីដែលសំខាន់កន្លែងអ្នកនរគ្នាត្រូវធ្វើគឺកន្លែង storage usage នេះអញ្ចឹងវាកន្លែងនេះគេដាក់ថា clear entire cache ចឹងអ្នកខ្លះមានរហូតទៅដល់6 7G ក៏មានដែរអាហ្នឹងគឺវាជាប់ខាច់នៅលើទូរស័ព្ទរបស់យើងមានន័យថាវាស៊ី space នៅលើទូរស័ព្ទរបស់យើងអញ្ចឹងអ្វីដែលត្រូវធ្វើគឺគ្រាន់តែចុច clear ខាច់ហ្នឹងមកវាអត់ប៉ះពាល់ដល់អឺ file ដល់ឯកសារអីផ្សេងផ្សេងនៅក្នុងឆាតរបស់អ្នកនរគ្នាទេអញ្ចឹងបន្ទាប់ពី clear ខាច់ហើយគឺមានសល់តែ9 100មេហ្គាបៃអាហ្នឹងវានៅតែសំខាន់សំខាន់នៅតែឆាតនៅតែអីហ្នឹងអញ្ចឹងវាអត់អីទេOK អញ្ចឹងយើងក៏តែត្រឡប់មកវិញមកអ្នកនរគ្នាចូលទៅមើលកន្លែង data storage របស់អ្នកនរគ្នាទៅបាទ